mới ở chợ hay tăng tung mới lên có gì mà nó thôi chứ anh gì tới Mỹ ca kia nè Mỹ ca nè đó nhưng mà bị chậm tươi nhỉ tươi mến xe nó xe bị chậm anh ta rồi bị chậm còn bị chậm thôi là mấy muối nó bị thay cái lụa ấy cái ạ mấy cái nông đạn xe này đó nè ngay hết trẻ lụa khăn lên chứ đã mẹ rõ mà tại phụ hợp lý nha bia sắp đem chăng nhiều của trời ơi đi chung một cái tiền bia chỉ phí hai đai hạ buôn cho môi mà anh vừa mới có nè hạ buôn giật buôn chút món này thì cái còn đạm răng nơ nơ lá còn làm đây mà hạ mây môi kia là hai ui dầu ý chăng nó cái này chị hạ mai nó hình chăng bó hình chăng bà chị đến cái đai mua hợp ý gàng ngon lắm gàng ngon bốc ý nè nè มันจะจองบัดกระบอกที่คือได้เกยได้เกยจับปลายเวสกดบัดสกดเลยล่างสกดมาสกดมาต่อยกบัดสกดมาเนี่ยที่จับมันได้มาจับได้ตอนเวลาสกดมาบอลเราจับได้ก็จับเลยมาดูไอ้เจ้าที่ไม่ได้จับเลยบ้าอันนี้ปลาอะไรนกพิกิลูกที่สร้างมาเอามาไอ้ของนกจีนจับเลยไม่ต้องซุ่มมองลูกใกล้ๆเราต้องเทียบด้วยแรงแรงโต้ใช่ไหมที่บอกว่า ไอ้ไอ้ยี่ห้อตอบว่าไอ้ไอ้ไอ้ก็ไอ้ซุ่มมาดักกองเลยติดตัวชั้นขังเลย สมัยแกให้ทําไอ้เมียนไปติ๊งตอนนี้แกลืมจันทร์โตดาบขย่มเด้นเลยแม่ตัวจะเป็นตัวเดียวแต่ตาของไว้นี่จะระบายเยอะแม่ประดาวเสียแล้วนะไว้จับตาพอโตตัวโตตัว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 
tăng nó về châu luôn ដែលជីកកម្មាធិការកម្មាធិការកម្មហើយដល់ឲ្យយើងធ្វើការបានប្រាក់ខែនេះយកកាលទៅមួយរៀងវិញតាតែនៅយីមួយអីបាត់ទៅគេថាវាមានតម្លៃណាសាធុសាធុតែមានព្រឹងមានបួនមានស្នាមមួយនឹងចាំចាំយើងបានទៅសុខគេសុបិនប្រាប់លើឡានក្រុងអាយ៉ាដែរ500ស្រីឆ្កែចាអាពីតមកហើយអីបួនដែរផ្លាយផ្លាយតែឯងមិនដឹងទៅដាក់មកវត្តផាត់ហ្នឹងណាយកដៃស្គៀតទៅអូឈៀងអាតប៉ែតអូឡានវត្តចាប់តែអត់នេះចាប់ទៅដល់ហើយរត់បានវាមិនជាប់ទេមកបិទតែកបិទអត់មុតទៀតអូអាតាហោកឹបជាប់មកវត្តដល់កឹបជាប់ហើយចាប់ទៀតហើយ3តាទៀតជុំជុំសាហាវសុកបងអញ្ចឹងណែអូនអានោះជិះជិះកោពេញជិះដៃតែវាហោមយកមករកកម្មម៉ែបាត់ដៃចេះចេះដាច់អត់ចេះអត់បាត់ទេអូមកកបិទអត់មកអូតាអូស្រុកវាណាអារឿងនេះចៃអូរត់អូរទេតែថាបាញ់តបកាប់ចាក់វិញកាប់តបបាក់ហើយបើមានស៊ីប្រឡោះខ្លះទៀតអត់ណាអត់ដល់ខ្លះឯគេអឺអឺអេកខេប្រេនប្រេនស៊ីអូរ៉ាស៊ីចោចចោចតអំអឺ Facebook បាត់ប្រេនស៊ីខ្ញុំចេះតែស៊ីអីចេះតែមូនឹងឡងមកអេកអេកធូ B X មកហើយ
10 ឆ្នាំជាងណាគេហ្នឹងខ្ញុំយកសាច់ពងទៅឲ្យគេឥឡូវបិទលេងឲ្យព្រែងបើអេតមកចូលហើយខ្ញុំដឹងដល់ឆាតដែរអើគេតារាគេស្រីឆាតទីអេតមកខ្លាំងណាស់ស្រូវឯងមិនដែលមានស្រីអេតមកមិនចាទីមួយលើទីមួយក្នុងជីវិតជីវិតមកនិយាយធ្វើបានលើយឺនអានលោកបានទីក្រចង់ដឹងគុំទៅទៅមកមកទៅទៅថាបូនបែកទៅកំប៉ុងមកទៅបែកំប៉ុងអុយអុយមិនចូលចំមកខ្ញុំទៅឆែកមកខ្ញុំទៅបាក់ឆែកមកចង់ទៅណាទៅទៅបើតាលឹកច្រើនបងស្នាមវាអត់កែថាមកសាច់យើងអត់ស្នាមណាឲ្យបាច់លៀបអីក៏បាននោះតែគេថាទុកស្នាមទៅប្រឡងលើនោះស្អាតទៅគេដាក់សាវរីទៅចឹងប្រាប់កូនហ្នឹងថាដាក់ខ្មែរហើយទៅចឹងហ៎បាទៅចឹងណាកូនហ្នឹងស្នាមម៉ែឯងញ៉ៅបាទុកឡើងបាទឲ្យឲ្យស្រេចឲ្យបាតែចង់ទៅក៏ទៅទៅបើអូនចង់ទៅក៏ទៅទៅមិនត្រមនៅអាហ្នឹងយំពីមកណាផងប៉ុណ្ណឹងតែពីផងកាន់រយវ៉ាវ៉ាអីក៏ខ្លាយអាក្រក់ណាស់វិញផងណាស់នេះតែត្រីខ្លាំងណាស់ក៏ស្អាតប៉ុណ្ណឹងវាលៀបស្នាមលៀបអាអូនឲ្យធំវាគេណាលុបចោលញ៉ឹងទិញកៅមកដាក់ចំត្រីអញហើយយើងទៅណាវិញណោះមានផ្លូវមួយទេចង់ទៅបាយឆ្វេងទៅវិញកោអូកូនតែតែនឹងមានការងារច្រើនខ្លាំងទេមានណាស់តែទឹកនឹងត្រូវធ្វើម៉េចបានទៅសាសនាវិញតែធ្វើម៉េចក៏ដោយយួរជេដល់ទីត្រូវទៅបាទអីគេហាមានគិតបើមានលុយណាទៅលុយអត់ដឹងអីគេនៅនេះនៅទូសង្ខារបស់ណាហើយមកដើមឡើងមុនហ្នឹងអីម៉េចសອບខាងសងថតចឹង3 6ឆ្កែអត់មួយមួយមួយរ៉េតែទីធ្វើមិនធ្វើទៅដល់ពីថ្ងៃកាលហាមទៅទីលេងដល់ក្រុមហ្នឹងអត់ឡើយអាទីសុំមិនបាត់អត់មានចាំមកទៅណាបែបហើយគាត់ណាបងតើបងតើអាចធៀបមនុស្សគេសួរឲ្យគាត់ចិត្តចិត្តទីទៅមើលកូនแมวហើយស្អីតែឈឺទេអត់ដឹងแมวអីសំខាន់គឺមនុស្សស្រីគាត់និយាយទៅអរណាគេមុនអត់ទេអេវាបាក់មានតែយាយយាយអត់អាចនិយាយធៀបនិយាយដែរចូលទៅតែអូអ្នកអត់និយាយស្រីតែនិយាយអូព្រោះមានណាតែគេប្រាប់តែបីដានគ្នាអូធៀបមិនប៉ុណ្ណឹងណាតែតែឡើងតែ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 ពួកឯងទៅអរអីចេញសពតទីនៅឡើយតែតែចេញទីមកស្អាតឆាក់ប្រាណអូចាញ់បានណាស់មេយើងនិយាយដាក់មកខ្ញុំឡើយសិនពុកខ្លៃតាតាមគតិការនេះគេចូលគ្នាទៅធ្វើការហើយចឹងនេះគេនេះសតតែមិនដឹងតែម្លឹងទៅលេងសតតែនិយាយថាលេងនេះគេតម្រៃឡើយលៀបសតតែតែគេហៅតាមមេនឹងស្ងាញ់ដៃហើយណាដៃហើយជួយទៅក៏មិនយកមកភាក់ខ្ញុំមកនិយាយដើមជាមួយដើមពីខ្ញុំមកតែដែរតាមមកតែខ្ញុំទៅមកតែសម្រាប់តែមកតែបាទនិយាយតាមមកតែឯងមកតែមកតែអានគេនិយាយតាមតែឯងតាប់បានចឹងមកតាប់បានទេបងនេះគេបាទ
Thằng kia khoảng ngày chắc thế mà chung của mà nẹt tơi mùi ai rồi? Tao mà. Nó không có bốp chứ. Ồ, những tao đi tới đó. Rồi.